ហានិភ័យហើយឈ្មោះខ្មែរដែលជួលរថយន្តថៃដឹកតំណែងចូលតាមច្រកព្រំដែនប៉ោយប៉ែតរឧរទោមថាមន្ត្រីកយបង្ខំឲ្យបង់លុយដោយមិនចេញវិក័យបត្រធ្វើឲ្យប័ណ្ណចំណូលរົດច្រើនសន្តិសុខសន្តិភាព តារិក oa គឺជាសារលៀបខ្លួនទីរក់នឹងកូមាគេសង្កេតឃើញក្រំឈួនដែលធ្លាប់រកស៊ីកកកបដឹកទំនេញចិញ្ចោលកម្ពុជាថៃមានឈ្មោះដូចខាងក្រោមជាទីថោងគឹមឡែងកូនកងម៉ែអាចុនយាយវត្តហៀងណ້ອຍថោងសិងច່າຍស្រីច່າຍៀងច່າຍអាងលនិងលបាននឹងកំពុងនាំគ្នារឧរទោមថាកយប្រចាំច្រកទ្វាប៉ោយប៉ែតរាប់ក្បាលឡានបង់ប្រាក់លែងប្រើវិកាយបត្តិទៀតហើយនាំខាតក្រដាស់ របស់កាត់ដាស់ថ្លៃត្រូវមានការសនសំសេចក្តីយោងតាមប្រពភពីក្រុមឈ្មោះដឹកតំណែងខាងលើ បានរៀបរាប់ថាសព្ទថ្ងៃនៅច្រកអន្តរជាតិប៉ោយប៉ែតតំណែងរបស់ពួកគេដែលដឹកតាមរົດយន្តរបស់ថៃចេញចូលទឹកដីកម្ពុជាថៃត្រូវបានមន្ត្រីគយក្រមអវ៉ាតរបស់លោកងួនកុសលប្រធានស្នងការគយនឹងរដ្ឋតកប្រចាំច្រកទ្វារអន្តរជាតិប៉ោយប៉ែតបង្ខំឲ្យក្រុមឈ្មួញដឹកតំណែងខាងលើបង់លុយក្បាលឡានដោយក្នុងមួយឡាន1ឡានតម្រូវឲ្យបង់លុយចាប់ពី2លៀនទៅ4លៀនរៀលដោយមិនចេញវិក័យប័ត្រឲ្យ ប្រភពបន្ទោទិនថាកុំថាឡើយទំណែងតិចឬច្រើនពេញឬមិនពេញឡានក៏ដោយក៏មន្ត្រីកយមិនព្រមបន្ធូបន្ថយដែរប្រភព២មន្ត្រីពាក់ព័ន្ធប្រចាំច្រកទ្វារអន្តរជាតិប៉ោយប៉ែតបានឲ្យដឹងថាសម័យ Covid-19 លោកងួនកសលប្រធានគណៈយល័យកយនិងរដ្ឋកោប្រចាំច្រកទ្វារអន្តរជាតិប៉ោយប៉ែតនឹងប៉ះពួកគ្រប់ទឹកហើយដោយបាននឹងកំពុងខົບខិតគ្នា ប្រព្រឹត្តឯពើពុករលួយកណ្ដាលខ្លាំងជាងមុនក្រុមឈ្មោះរកស៊ីនមតំណែងចិញ្ចោលប្រទេសថៃសូមអំពាវនាវដល់អៃអាដាំបណ្ឌិតគុណញឹមអកញ្ញយុនៃអកញ្ញយុឋានកុយនឹងរដ្ឋតកកម្ពុជាមេត្តាចាត់បញ្ជូនមន្ត្រីចុះស៊ើបអង្កេតវិនិច្ឆ័យតាមដានភៀបមិនប្រក្តីរបស់លោកងួនកុសលនិងលោកនូស៊ីថាប្រធានសាខាកុយខេត្តបន្ទាយមានជ័យដែលកំពុងលបិខាងពុករលួយនោះដែរពួកគាត់ ដៃទៅជាតំណាងឈ្មោះដឹកជញ្ជួនតំណែងចូលតាមច្រកទ្វាអន្តរជាតិប៉ៃប៉ែតបានត្អូនត្អែឲ្យលើកឡើងថាសពថ្ងៃនេះលោកនូស៊ីថាមេកយសាខាខេត្តបន្ទាយមានជ័យនិងលោកងួនកុសលប្រធានគាយឡ័យកយនិងរដ្ឋកោប្រចាំច្រកទ្វាអន្តរជាតិប៉ៃប៉ែតកំពុងធ្វើឲ្យបាត់ ចំណោររត់តាមរយៈការទៀលលុយក្បាលលានតែមិនចាញ់វិការយបាទខណៈដែលប្រទេសយើងកំពុងប្រឈមជាមួយការរីត្បាតរបស់កូវីដ19និងបញ្ហាសេដ្ឋកិច្ចឈ្មោះបាននាំគ្នានិយាយបន្តទៀតថាបើចំពោះតែលុយបងចូលរត់គឺមិនអីទេប៉ុន្តែពួកគាត់ខ្លាចបំផុតគឺលុយក្រៅផ្លូវការគឺលុយក្រោមតុកនោះឯងដែលធ្វើឲ្យបាត់ចំណូលរត់ក្នុងមួយខែមួយខែច្រើនសន្ធឹកសន្ធាប់ ចំពោះរឿងនេះដែរធានមมันអាចសុំការបំភ្លឺពីលោកនួនកុសលមន្ត្រីកយច្រកប៉ោយប៉ែតបានឡើយខ្ញុំបាទកៅរដ្ឋាភិបាលទូរទស្សន៍អនឡាញធានម OS <coughs> Reveal Cambodia Keep up with the poll all right